ខេសួស្ដីបងប្អូនតោះឥឡូវយើងមកមើលការលក់ Hero មួយទៀតហើយហើយ Hero ដាក់លក់ក្នុងតម្លៃ $25ហើយបើសិនជាករណីអ្នកបងប្អូនចាប់អារម្មណ៍អូខេអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានតោះយើងឥឡូវយើងចូលទៅមើលតើ Hero តម្លៃ$25មាន item អីខ្លះអូខេ Hero នេះប៉ IS ណាមានក្បាលមូនអាវប៉8ខោប៉8ចែត8មកគូដាវមូនហើយបានសភៅប៉ចិត្ត2ភេក 86% អូហាត់បានល្អបបបា2 red 4300 red ប៉8គឺ 15,000 ណាអឺ file មិនមានដែរតែខូចបាត់ហើយតាមធម្មតា file មិន EA ហ្នឹងក៏ធ្វើបែបហ្នឹងដែរអូខេអឺ hero នេះលក់ក្នុងតម្លៃ25នេះគឺជាតម្លៃដាច់ហ្នឹងណាតើអូខេយើងទៅមើល item hero ក្នុង shop មានអីខ្លះអស់ច្រឡំໃຫយក្នុង shop នៅក្នុង item keeper អូខេក្នុង item keeper item នេះជា item ធម្មតាប៉ុន្តែយើងអាចយកប្រើបានក្បាលចិត្តចែតចិត្តចែតដាវចិត្តអត់បូក9ដាវហុកអត់បូកអានេះដាវសឹកខ្វេះបានទេសិតតែជា item ខ្វេះទេអូខេដាក់ហុកមកសិត item ខ្វេះក្បាល general hero នេះអត់មានកដោ forever ទេប៉ុន្តែ item បូក9គឺមានអស់ហើយតាមធម្មតាយើងចង់លេង ES ហើយថាយើងចង់លេង hero ណាឲ្យតែមានដៃបូក9នេះគឺថាវាសំរុំទៅបីជាវាមានកដោ forever ក៏បានដែរណាចឹងជាស្ដែងដូច hero នេះវាអត់មានកដោមែនប៉ុន្តែវាមានដាវ8បូក9ហើយថានទាំងមានដាវ Sunny Sunny ដាវមូនមួយទៀតអញ្ចឹង hero តម្លៃ ES តម្លៃ$25វាមិនងាយស្រួលនឹងរោទេសម្រាប់ប៉ាក់មួយនេះគឺវាពិបាកក្រងតិចដោយសារគេប៉ាក់នេះភាគច្រើនពីណាគេត្រូវការលេងណាដើម្បីទុកវាយកមកធ្វើការបើអូខេយើងមើលលូតទុះវាបានប្រមាណភាគរយអូខេបាន89%ដែរលូតទុះពាក់ itemតាមធម្មតាពាក់ item បែបហ្នឹងគឺវាបានតែចន្លោះហ្នឹងហើយវាអត់មានអីបានច្រើនយ៉ាងហ្នឹងទេបើសិនជាករណីយើងចង់ steal បន្តិចយើងលេង item ដាក់បាគូអញ្ចឹងណាអញ្ចឹង ES វានឹង steal ហើយចុះដាក់លុតូននេះទៀតក្បាល8លុតូនអូខេតាមធម្មតានេះបើសិនជាករណីយើងបើសលេងធម្មតា hero ប៉ុណ្ណេះវាមុំលេងអីណាដូច hero ខ្ញុំពាក់បាគូលុតូឡើងដល់94ហ្នឹងប៉ុន្តែនេះបានដល់6ជាងឯងបាទបើយើងចង់ steal គេតែបាគូធ្វើបាគូដាក់ទៅនេះហើយពាក់ប៉ប៉ាត់បានវាអែមហេរ៉ូណាហើយ item អីវាមានមក play អញ្ចឹងមកវាមានបបដាក់2មួយសិតក្បាលមូនអាវ8សំខាន់ជាងគេគឺបានដាវមូនហើយនឹង rep នេះពាក់ប៉ប៉ាត់បាន ES ខ្ញុំគិតថារឿងនេះសំខាន់ណាស់ណាព្រោះវាពិបាកក្នុងការធ្វើតែហេរ៉ូនេះមានថាកន្លែងណាខ្ញុំគិតថាសំខាន់គាត់យកមកអស់ហើយអញ្ចឹងអូខេបើសិនជាករណីយើងទិញទៅគឺយើងយកទៅបើសលេងវាយគ្នាលេងតែម្ដងវាអត់ចាំធ្វើខ្វេះធ្វើអីតទៀតណាហើយបញ្ជាក់ម្សាទៀត hero នេះតម្លៃ$25ហើយបើសិនជាចាប់អារម្មណ៍អូខេអាចធ្វើការ comment ទិញនៅ hero នឹងបានណានេះយើងអាចមើលបាន ES ភាគច្រើននេះ AN នៅ Real Blood នេះវានេះគេដាវមូនប៉ុន្តែ item លេង item support ចេះឃើញអញ្ចឹងពីចឹងគេលេងតែបែបហ្នឹងឯងបើសិនជាអ្នកទាំងអស់គ្នាចង់លេងឲ្យ steal អូខេ hero វាមានដាវមូនស្រាប់ហើយហើយយើងថែមត្រឹមតែ item ដាក់ stone មួយទៀតគឺវាកប់សេរីហើយយើងអាចយកទៅវាយបានហើយ hero ប៉ុណ្ណឹងណាហើយបើសិនជាករណីយើងចំណាយលេង $25បើយើងទៅលេង ES ក៏ពិបាកក្នុងការធ្វើខ្វេះយក rep ដែរខ្ញុំមាននិយាយថាពិបាកមែនទែនក្នុងការធ្វើខ្វេះយក rep ខ្ញុំក៏ពិបាកដែរណាហ្នឹងហើយអូខេអ្នកទាំងអស់គ្នាហើយសម្រាប់ hero នេះតម្លៃ25នេះគឺដាច់តែម្ដងហើយបើសិនជាអ្នកចាប់អារម្មណ៍អូខេអាចធ្វើការឆាតចូលនៅក្នុង page Razer Gamingឬមួយក៏ឆាតនៅខាងក្រោមខមមិននៅខាងក្រោមវីដេអូនេះបានណាខ្ញុំនឹងធ្វើការរីខ្លាយទៅវិញហើយបើសិនអ្នកនរគ្នាចង់ទិញឬក៏លក់ hero អីអូខេអាចឆាតមកក្នុង page Razer Gaming បានហ្នឹងអរគុណអ្នកនរគ្នាតែងតែ support channel Razer Gaming អរគុណបាយបាយ